បាទអានេះជាចការរបស់ភ្ញៀវរបស់ក្រុមការងារខ្ញុំណាបាទយើងបានចុះមកមើលចការគាត់បាទគាត់ទិញជីថ្នាំខ្លះបាទយកមកប្រើណាបាទនៅនៅនេះតំបន់ក្របៅជ្រុំបាទនៅឃុំកកោះដែរបាទស្រុកសតុកខេត្តកំពង់ធំបាទអឺតំណាំចន្ទីនេះអាយុក្នុងចន្លោះ6ឆ្នាំទៅ8ឆ្នាំតាមសួរម្ចាស់គាត់មិញណាបាទប៉ុន្តែយើងសង្កេតឃើញថាស្លឹកហើយនឹងដើមដងគឺស្អាតល្អបាទមានសភាពថ្លាបាទដែលបញ្ជាក់ថាតំណាំចន្ទីនេះគឺមានអាហារគ្រប់គ្រាន់បាទត្រៀមខ្លួនក្នុងការយកផលណាបងប្អូនបាទអឺចន្ទីនេះគាត់បានបាញ់ជីថ្នាំរបស់គេបានម្ដងបាទមិនមែនបាញ់ជីថ្នាំខាងខ្ញុំទេអានេះបញ្ជាក់ណាបាទប៉ុន្តែក្នុងក្រុមហ៊ុនមួយជាជីធម្មជាតិដែរអញ្ចឹងបានខ្ញុំប្រាប់ថាមិនមែនតែក្រុមហ៊ុនខ្ញុំទេបងប្អូនក្រុមហ៊ុនផ្សេងដែលជាជីធម្មជាតិក៏គេមានល្អច្រើនដែរអញ្ចឹងបងប្អូនត្រូវរកជីធម្មជាតិមួយដែលមានសមត្ថភាពជីធម្មជាតិដែលមានសមត្ថភាពពេលដែលបាញ់ទៅសង្កេតឃើញមិនបងប្អូនបងប្អូនមើលស្លឹករបស់វាណាបៃតងកម្ៅបាទហើយបងប្អូនមើលពេលណាដែលបាញ់ចូលទៅណាអាហារគ្រប់គ្រាន់នេះវាចេញសភាពបែបនេះបងប្អូនបាទបងមើលមើលខាងជ្រុងខាងនេះបាទច្បាស់ល្អនេះឃើញទេបងប្អូនណាដើមវាថ្លាថ្លោសនៅក្នុងចន្លោះនៃការនៃនៃនៃការប្រេះនេះបាទឃើញវាពណ៌ពងមាន់នេះបាទបញ្ជាក់ថាវាមានអាហារច្រើនវាមានម្សៅច្រើនវាសន្សំអាហារបានច្រើនអញ្ចឹងណាបាទពីព្រោះអានេះថ្លានេះវាជាទឹកបងប្អូនអុកស៊ីហ្សែននៅក្នុងនឹងខ្លាំងណាកាលណាអុកស៊ីហ្សែននៅក្នុងនឹងខ្លាំងបើន័យថាអាហារផលិតជាម្សៅដែលវាត្រៀមខ្លួនក្នុងការយកផ្កាផ្លែនោះគឺវាច្រើនតាមនឹងដែរបងប្អូនបាទសឹងតែគ្រប់ដើមទាំងអស់ចន្ទទីនេះបើគាត់បន្តในការបាញ់3អាទិត្យ4អាទិត្យបាញ់ម្ដង3អាទិត្យ4អាទិត្យបាញ់ម្ដងគឺយកផលបានខ្ពស់ហ្មងបាទបងប្អូនឃើញទេនេះនេះពេញទៅមកឃើញទេបងប្អូនអាភាពប្រេះនេះវាមិនមែនចៃដន្យទេណាបងប្អូនតើតបងប្អូនប្រើជីថ្នាំមួយដែលត្រូវបាទគាត់ប្រើជីថ្នាំខាងខាងគេទេបងប្អូនណាបញ្ជាក់អត់អត់ទាន់បាញ់ជីថ្នាំខាងខ្ញុំបញ្ចូលចូលទៅទេប៉ុន្តែមានជីថ្នាំខ្លះក៏គាត់យកបន្ថែមរបស់ក្រុមការងារខ្ញុំណាបាទយកបន្ថែមអូចាំទីចាំទាំងអស់បងប្អូនឃើញទេបងឃើញទេឃើញទេដើមវាបងប្អូនត្រូវតែធ្វើអាហ្នឹងធ្វើអាហ្នឹងឲ្យបានធ្វើវាឲ្យបានជារឿយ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 ទៅចាំទីគឺយកផលមកនេះបងប្អូនមើលស្លឹកវាអត់មានអត់មានក្រហមទេខែនេះចិត្តចេញផ្កាហើយបងប្អូនឃើញទេស្លឹកវាបៃតងអានេះគ្រប់ដើមបងប្អូនឃើញទេនេះឃើញទេបាទពេលដែលគាត់បាញ់ខ្ញុំសួរគាត់ថាតើបាញ់របៀបណាគាត់បាញ់ស្លឹកហើយគាត់បាញ់ជ្រុចគល់ចេះនឹងជីបំពន់បងប្អូនបាញ់មកចឹងហ่ะបងប្អូនបាញ់ត្រូវបាញ់ស្លឹកបាទបងប្អូនបាញ់ស្លឹកហើយបងប្អូនកាត់ចេះកាត់នៅក្នុងពោះមែកបាទបងប្អូនកាត់វាចឹងមកហើយបាញ់តម្លាក់អូសតយោមកចឹងមកឃើញទេបងឃើញឃើញថ្លាហើយបាទចឹងចន្ទទីដែលមានសភាពបែបបែបនេះបើសិនជាគាត់នៅបន្តប្រើ ថ្នាំមួយដែលត្រឹមត្រូវគឺយកផលខ្ពស់បងប្អូនយកផលខ្ពស់ដីកន្លែងនេះជាប្រភេទដីមួយដែលបែរថាយើងសោះផងវាអត់ជាប់ទឹកខ្លាំងបងប្អូនថាវាវាទៅវាហូរទៅក្រោមអស់ទៅវាហូរទៅក្រោមអស់អញ្ចឹងការយកផលមកដឹងតែបានគ្រាន់ណាបាទចន្ទីនេះបាទប្រេះចង់គ្រប់ដើមបងប្អូនដើមទាំងអស់ណាបាទការគាត់នេះនេះគឺប៉ិនប៉ុណ្ណេះហើយបងប្អូនមើលប្រេះប្រេះថ្លាថ្លាអញ្ចឹងមកជុំវិញនេះគាត់នៅជាប្រចាំបងប្អូនការថែទាំជាប្រចាំណាបាទជុំវិញនេះមានរហូតដល់ទ្រុងមន់ទ្រុងអីគាត់នៅជាប្រចាំក្នុងហ្នឹងបាទបាទហ្នឹងហើយបងប្អូនអញ្ចឹងគាត់បញ្ជាក់ថាការប្រើប្រាស់ជីថ្នាំបងប្អូនប្រើឲ្យត្រូវបាទជាពិសេសពួកជីប្រព័ន្ធដែលមានមីក្រូធាតុទាំង4ហ្នឹងគឺបងប្អូនបាញ់វាបញ្ចូលទៅវានឹងធ្វើឲ្យដំណាំរបស់បងប្អូនវាល្អបើន័យថាវាល្អវាមានស្លឹកបៃតងដើមប្រេះគឺដឹងឲ្យយកផលបានខ្ពស់ហើយ ចាស់ឲ្យភ្នែកអត់មានបាន